ាត់នឹងគាត់ខ្លាចណាណាគេទូពោះនឹងហើយក៏គាត់មានខ្សែកាប់ទៅច្រើនណាដបងនេះសួរតែហ្មងអាឡៃកៃនឹងបាទហើយផ្លាលេខប៉លីសនរឯងនឹងគឺយកបាត់ទេបាទអរឯងជាសមត្ថកិច្ចមែនទេបាទនៅខាងព្រៃឯងអើនៅព្រៃឯងនឹងនេះអាបងជាកម្លាំងសមត្ថកិច្ចមែនណានេះអូសមត្ថកិច្ចបងជួយគាត់ហៅកាប់ដល់ប៉លីសទៀតបាទនេះបងប្អូនផងដែលជាម្ចាស់ម៉ូតូត្រីមសំតែតែលេខនឹងគាត់ជាកម្លាំងសមត្ថកិច្ចដែរបាទកម្លាំងសមត្ថកិច្ចព្រៃឯងនេះគុំវិសេសហ្នឹងបាទអន្តរាគមសេះទៀតហើយកាប់ម៉ូតូគ្នាតិចបងខ្ញុំឡើងបាទឡើងតែឡើអូនទៅប៉ោះបាទគ្នាឡើងទូកអើប្រិមិត្តកាប់យកស្លាកលេខនគរបាលទៅទៀតអីគាត់សាហាវម៉េចបាទនេះម៉ូតូហើយម៉ូតូគ្នាប្រិមិត្តបាទនៅជន់រងគ្រោះប្រិមិត្តបាទជន់រងគ្រោះហើយប្រិមិត្តនេះម៉ូតូអឺណោះម៉ូតូគ្នាធ្វើការបាទកាប់ម៉ូតូប៉ូលីសទៀតអីក៏សាហាវម៉េចមិនជិះគ្នា3នាក់អូនឯងអ៊ំយកតាអ៊ំទៅប៉ោះឲ្យអ៊ំឯងអូនណាមានតាជាងជន់ផងតែយមែនលេងកាប់យកគ្នាម៉ែនេះអូនមិនចូលមកកាប់នឹងបាទបង្កកាបាទភាពដល់មែនតើបងអូនគ្នាម៉ែនេះអ្ហ៎គ្នាម៉ែនេះនេះផ្លាក់លេងមិនមែនផ្លាក់លេងធម្មតាច្រើនផ្លាក់លេងចូលមកលេងកាប់លឹកកំតិចម៉ូតូចោលមកប្រិមិត្តឲ្យជន់រស់គ្រោះប្រិមិត្តអ្ហ៎ហើយឈាមអាណិតគ្នាប្រិមិត្តអើយគ្នាប៉លីសទៀតអឺនឹងកាប់សើប៉លីសចឹងប៉លីសបន្តែគ្នាស៊ីវិលហើយលេងកាប់គ្នាកាប់ច្រាមដូចច្រាមអីហីបាទកាប់យកហ្មងបាទអឺខ្លាំងមែនទែនបាទគឺសំបីតែម៉ូតូស្លាកលេខសមត្ថកិច្ចប្រិមិត្តផ្លាកលេខនគរបាលគឺកាប់យកទៅបាត់ទៀតបាទគឺបណ្ដាលឲ្យគ្នារងរបួសធ្ងន់ណាបាទបែកចេញឈាមហូរពេញខ្លួនតែម្ដងឥឡូវនេះកម្លាំងសមត្ថកិច្ចប៉ោះនគរបាលបាទក៏បានមកដល់ទីតាំងហើយបាទហើយទាំងបងបងកងរាជវត្តហាត់បាទគឺមកដល់ហើយកំពុងតែធ្វើការស៊ូនាំទៅលើជនរងគ្រោះដែលយុវជន2នាក់ហ្នឹងគឺម្នាក់ជាកងកម្លាំងសមត្ថកិច្ចគាត់មានកាតរបស់គាត់ត្រឹមត្រូវប៉ុន្តែគាត់ស៊ីវិលបាទគ្រាន់តែគាត់ឃើញឈូឆគាត់ចូលមកស៊ូកាប់យកដូចកាប់សជ្រូកអញ្ចឹងបាទអូសាហាវប្រិមិត្តបាទធម្មតាទេប្រិមិត្តបាទទីតាំងគឺនៅតាមបណ្ដោយផ្លូវ113ដែលស្ថិតនៅក្នុងសង្កាត់វាវងបាទពួកឃើញមិនឃើញគាត់នឹងជីកកម្ម3មកក៏នៅកាយឃើញនៅកាយហ្នឹងគាត់នោះមិនទៅមើលកំតឹងម៉ូតូគេវាយដល់ហ្នឹងកាប់យកហ្មងវាយឃើញវាយកំតឹងម៉ូតូបាទអត់ឃើញចាប់ទេវាយមានអីខ្លះវាយហ្នឹងនោះវាយទៅអត់ទេសាកំតឹងអំវាយគេខ្លះយកអីបើវាយខ្ញុំអត់ដឹងនៅដុំថ្មមានដុំថ្មផងបាទនោះវាយទៅមើលកំតឹងដុំថ្មពេញនៅហ្នឹងវាយប្រាយពេញផ្លូវបាទនោះវាយជីកទៅមើលកន្លែងបាទអរគុណអំគុណបាទឥឡូវនេះអពងក៏បាវាវងបានមកដល់ហើយបាននាំជនរងគ្រោះស្ដាប់ពីបណ្ដឹងហើយហើយទៀតក៏ប្រហែលជាឲ្យជនរងគ្រោះទៅមន្ទីរពេទ្យដើម្បីធ្វើការសង្គ្រោះហើយឥឡូវនេះជនរងគ្រោះមានសភាពហូរឈាមស្រោចពេញខ្លួនបែកក្បាលបាទហើយគាត់ជាសមត្ថកិច្ចដែរមិនតែគាត់ស៊ីវិលហើយគាត់មានការត្រឹមត្រូវរបស់គាត់ហើយគាត់ប្រាប់ថាគាត់ជាសមត្ថកិច្ចនៅខាងប្រែកឯងបាទនៅខាងប្រែកឯងយើងហ្នឹងបាទបាទហើយត្រូវបានក្មេងស្ទៀវមកក្រមបាទគឺធ្វើការកាប់បហាទៅលើគាត់បាទបណ្ដាលឲ្យគាត់រងរបួសធ្ងន់ហើយម៉ូតូវិញគឺសឹងតែនឹងម៉ត់ឈឹងតែម្ដងបាទនៅត្រង់ចំណុចកាត់ហេតុនេះតែម្ដងបាទគឺនៅផ្លូវ213ដែលស្ថិតនៅក្នុងសកលវិទ្យាល័យខណ្ឌ7មករាបាទឥឡូវនេះទុកឲ្យការងារនេះឲ្យសមាជិកលោកធ្វើការទៅជួយរងគ្រោះមានគ្នា2នាក់មិញហ្នឹងគាត់រត់បាសាចពេញផ្លូវតែម្ដងគាត់ព្យាយាមរត់រួចខ្លួនប៉ុន្តែមិនរួចខ្លួនទេមានតែដុំថ្ម
មានតាំងកប៉ិតបាត់នឹងកាប់កាប់យកកាប់យកឬកាប់សាច់ជ្រូកចឹងយើងសង្ឃឹមថាសមត្ថកិច្ចខណ្ឌ7មករានឹងបងបងកងរាជវរហ័តនឹងបង្ក្រាបក្មេងទំនើងទាំងអស់បាទដែលធ្វើសកម្មភាពឆៅឆៅបែបនេះបាទយើងសង្ឃឹមថាបងបងកងរាជវរហ័តនឹងបង្ក្រាបបាននៅក្មេងទំនើងបែបនេះបាទសាហាវប្រវត្តិសូម្បីតែផ្លាកលេខផ្លាកលេខម៉ូតូរបស់គាត់នឹងគឺផ្លាកលេខនគរបាលបាទផ្លាកលេខនគរបាលហើយកាប់កាប់យកផ្លាកលេខនគរបាលនឹងទៅទៀតបាទសាហាវណាបាទនេះកាប់កាប់យកហ្មងកាប់ប្លន់យកហ្មងបាទកាប់ប្លន់យកស្លាកលេខទៅហ្មងបាទតែឃើញគ្នាពីរនេះហើយកាប់ស្លាកលេខនគរបាលទៅទៀតឆ្ងាញ់ងងនឹងហ្មងប្រិមិត្តឆ្ងាញ់ដល់អត់ខ្លាចហ្មងអត់ញើតហ្មងបាទធម្មតាបាទនេះជាដំណឹងនឹងគ្រាន់ជាព័ត៌មានអធិមដែលយើងទទួលបានពីជនរងគ្រោះដែលគាត់បានផ្ដល់គាត់ថាឃើញមនុស្សជុំជុំក៏ដើរចូលមកសួរស្រាប់តែជីចូលមកសួរមិនបានប្រមាណផងគាត់ក្រុមជនសង្ស័យដែលជាក្មេងស្ទៀវនឹងបានធ្វើកាត់វាយនឹងកាប់បហាទៅលើរូបគាត់បណ្ដាឲ្យគាត់រងរបួសធ្ងន់ចំក្បាលយ៉ាងខ្លាំងហូរឈាមស្រោវិញខ្លួនយើងមិនអាចនឹងបង្ហាញបានទេដោយសារតែសភាពគឺឈាមខ្លាំងមែនទែនហើយភ្លាមបានកវៃកំទេចម៉ូតូកាប់កំទេចម៉ូតូហើយកាប់យកទាំងស្លាកលេខនគរបាលរបស់គាត់ទៅទៀតបាទនៅត្រង់ចំណុចផ្លូវ213ដែលស្ថិតនៅក្នុងសង្កាត់វាវងខណ្ឌ7មករានេះជាដំណឹងដែលយើងទទួលបានហើយយ៉ាងណាមិញយើងនឹងធ្វើការអាប់ដេតទៅលើគេហទំព័រនៅ website STTVSV សូមអរគុណ